បាទខ្ញុំនឹងចែករំលែកពីតួនាទីរបស់ VLOOKUP នៅក្នុង Excel ក៏ដូចជានៅក្នុង spreadsheet ណាតើ VLOOKUP សម្រាប់ធ្វើអីអញ្ចឹង VLOOKUP នេះគឺសម្រាប់ការស្វែងរកអ្វីមួយដែលយើងចង់បានតួយ៉ាងដូចយើងមានបញ្ជីឈ្មោះបាទសិស្សអាហារូបករណ៍នេះប៉ុន្តែសិស្សនៅទិន្នន័យក្នុងសាលានេះគឺច្រើនអញ្ចឹងយើងអត់ដឹងថាទៅរកបញ្ជីណាឃើញទេអញ្ចឹងយើងប្រើរយៈ VLOOKUP នឹងមកគឺយើងនឹងងាយស្រួលក្នុងការស្វែងរកសិស្ស5នាក់ហ្នឹងបាទអញ្ចឹងខ្ញុំជាឧទាហរណ៍គឺយើងប្រើរូបមន្ត VLOOKUP អញ្ចឹងយើងបាទវាយពាក្យតាស្មាមកបាទស្មាហើយសរសេរ VL មកបាទនេះ LOOKUP នេះយើងនឹងលោតចេញអញ្ចឹងយើងប៉ះទៅលើអត្តលេខកូដសិស្សទី1សិនបន្ទាប់មកយើងកបិសមកយើងយក cursor របស់យើងទៅ select បាទអត្តលេខសិស្សអាហារូបករណ៍ហ្នឹងមកដល់កន្លែងពាក្យអាហារូបករណ៍ហ្នឹងដើម្បីឲ្យលោតចេញពាក្យអាហារូបករណ៍ហ្នឹងបាទប៉ណ្ណឹងហើយ complete យើងចងដុល្លារផងប្រហែលយើងចាប់អុសចុះមកក្រោមណាបាទអញ្ចឹងយើងដាក់នៅខាងមុខពាក្យនេះអសដុល្លារ1មកបាទហើយពីក្រោយបាទអសដុល្លារ1ដែរមកបាទតាមកពិតទៅយើងត្រូវប្រើចុច control F4 ប៉ុន្តែដោយសារខ្ញុំថតសំឡេងទៅវាអត់ឲ្យយើង save បាទអញ្ចឹងយើងប្រើកបិសពីក្រោយមួយបន្ទាប់មកយើងចាប់ដើមគិតលើចំនួនយើងចង់ឲ្យចេញរូបរាងអីចេញអត្តលេខចេញឈ្មោះភេទឬក៏អាហារបកអញ្ចឹងខ្ញុំចង់ឲ្យចេញអាហារបកអញ្ចឹងកំណត់មកអាហារបកនៅជួរទីប្រមាណយើងរាប់ពីអត្តលេខហ្នឹងគឺជួរទី1ទី1ទី2ទី3ទី4សរសេរលេខ4បិសបន្ទាប់មកគឺfall បាទយើងរកមើលពាក្យ fall បាទ fall to យើងណាអង់គ្លេសណាបន្ទាប់មកយើងបិទកបិសបិទវងកញ្ចក់វិញមកហើយយើង enter បាទអញ្ចឹងនេះគឺចេញសិស្សអាហារូបករណ៍បាទខ្ញុំដៅពណ៌ក្រហមណាបាទនេះសិស្សអាហារូបករណ៍បាទអញ្ចឹងយើងចាប់អុសមកចាប់អុសក៏បាន double click ពីលើអាកន្លែងសញ្ញាបូកនោះក៏បានដែរតែខ្ញុំចាប់អុសចុះបាទឲ្យលឿនបាទនេះគឺយើងឃើញលូតចេញសិស្សអាហារូបករណ៍បាទនេះគឺជាជំហានទី1សម្រាប់ការស្វែងរកសិស្សអាហារូបករណ៍តាមរយៈបាទ VLOOKUP ដែលយើងរកតាមរយៈអត្តលេខហ្នឹងបាទនៅក្នុងរូបមន្ត VLOOKUP ជាដើមបាទនេះគឺជាកន្លឹះខ្លីសម្រាប់ការធ្វើ VLOOKUP បាទនៅក្នុង sheet ផ្សេងក៏បានក៏ប្រើបានដែរបាទនៅក្នុង sheet បន្តបន្ទាប់យើងប្រើបានដូចគ្នាប៉ុន្តែគ្រាន់តែខ្ញុំដាក់ផ្ទៀងនេះរួមមិនមកដើម្បីងាយស្រួលក្នុងការស្វែងរកអញ្ចឹងណាបាទនេះគឺជាវិធីសម្រាប់ការប្រើ VLOOKUP បាទ